ូមស្វាគមន៍មកកម្មវិធីខ្មោចពិតនៅក្នុងកម្មវិធីខ្មោចពិតតែងតែជួបខ្ញុំបាទវិធីកោហ៊ុនសារ៉ាអ្នកសម្រាប់សម្រួលនៅក្នុងកម្មវិធីនេះបាទរាត្រីថ្ងៃនេះគឺខ្ញុំបាទរំលឹករឿងរ៉ាវដែលបងប្អូនធ្លាប់ជួបដែលបងប្អូនតែងតែមានអារម្មណ៍ថាដូចជាមានអ្វីមួយសង្កត់នៅពីលើពេលដែលបងប្អូនកំពុងតែសម្រាកនៅក្នុងបន្ទប់ឬមួយទៀតក៏សម្រាកនៅទីកន្លែងណាដែលនៅតែម្នាក់ឯងអញ្ចឹងគឺមានអារម្មណ៍បែបនោះហើយពេលខ្លះគឺថប់ដង្ហើមតែម្ដងលក្ខណៈដូចមានអ្វីមួយដែលសង្កត់នៅពីលើយើងណាហើយពេលដែលយើងបើកភ្នែករលឹមលឹមទៅគឺឃើញស្រមោលខ្មៅអីអញ្ចឹងក៏មានដែរតែបងប្អូនខ្លះទៀតគឺគាត់អត់ដែរឃើញទេតែគាត់មានអាការៈគឺដូចជាគេសង្កត់នៅពីលើអញ្ចឹងបាទថ្ងៃនេះគឺខ្ញុំបង្ហាញនិងបញ្ចូលឲ្យអ្នកនរគ្នាបានជ្រួលជ្រាបទាំងអស់គ្នាបាទបាទបើយើងនិយាយអំពីអបិយជំនឿរបស់ខ្មែរយើងការមានអារម្មណ៍អាការៈអ្វីមួយសង្កត់នៅពេលលើយើងគឺដោយសារតែយើងគេងហើយគឺមិនបានសំពះខ្នើយអញ្ចឹងហើយគឺជំនាញផ្ទះគាត់ប្រកាន់ហើយគាត់ក៏បានចោះមកអង្គុយនៅពេលលើអោនក្បាលមកសង្កត់នៅពីលើអញ្ចឹងបងប្អូនអានេះតាមអបិយជំនឿរបស់ខ្មែរយើងវាមានពីរបែបបងប្អូនបាទហើយមួយបែបទៀតគឺតាមវិទ្យាសាស្ត្របងប្អូនបាទបើតាមវិទ្យាសាស្ត្រគេបានប្រាប់ថាគឺមកពីយើងគេងមិនឆ្អែតបាទគេងមិនឆ្អែតនេះមួយគឺធ្វើឲ្យយើងមានអាការៈតឹងទ្រូងហើយក៏តឹងច្រមុះបណ្ដាលឲ្យយើងថប់ដង្ហើមបងប្អូនបាទអញ្ចឹងហើយគឺមានអារម្មណ៍ថាមានអ្វីមួយសង្កត់នៅពីលើបាទហើយចំណុចមួយទៀតគឺដោយសារតែយើងមានជំងឺមួយទៀតដែលជំងឺដុសក្បាលពោះអញ្ចឹងបងប្អូនជំងឺឡើងសាច់ក្បាលពោះជំងឺឡើងក្បាលឡើងខ្លាញ់ក្បាលពោះអញ្ចឹងណាបាទអញ្ចឹងហើយគឺវាអាចបណ្ដាលមកពីជំងឺនឹងដែរអញ្ចឹងហើយបានឲ្យយើងគេងទៅលក្ខណៈថប់ទៅហើមហើយលក្ខណៈផឹងលើកជើងលើកដៃអញ្ចឹងអត់រួចដោយសារតែយើងថប់ទៅហើមអញ្ចឹងណាបាទបាទហើយចង់និយាយប្រាប់ទៅបងប្អូនទាំងអស់គ្នាថាវាមានពីរបែបណាបងប្អូនចាឲ្យសូមប្រុងប្រយ័ត្នទាំងអស់គ្នាមួយបែបបើសិនជាបងប្អូនគេងសម្រាកហើយពេលហ្នឹងគឺបងប្អូនចាប់ដើមមានអ្វីមួយសង្កត់នៅពីលើសូមបងប្អូនព្យាយាមបើកភ្នែកបើសិនជាឃើញអ្វីខ្មៅខ្មៅនៅពីលើអានោះប្រកបជាវិញ្ញាណជំនាញផ្ទះបើយើងគេងនៅក្រៅអញ្ចឹងវិញ្ញាណអ្វីផ្សេងផ្សេងមកសង្កត់ពីលើយើងអញ្ចឹងបានចំណុចទី2បើសិនជាយើងកំពុងតែគេងសុកសុកសោះស្រាប់តែយើងគេងលុបអភ័ង្គហើយដល់ពេលយើងចាប់ផ្ដើមមានអារម្មណ៍ថាមានអ្វីមួយសង្កត់នៅពីលើយើងប៉ុន្តែពេលយើងបើកភ្នែកមកគឺអត់មានឃើញអ្វីទេអាហ្នឹងមានន័យថាបងប្អូនមានជំងឺប្រចាំកាយមានន័យជំងឺតឹងទ្រូងអញ្ចឹងណាបងប្អូនបាទសូមអរគុណពុកម៉ែបងប្អូននិងហ្វេនហ្វេនអស់គ្នាដែលចូលចិត្តស្ដាប់នៅក្នុងកម្មវិធីខ្មោចពិតជួបគ្នានៅវីដេអូសាក្រោយខ្ញុំបាទនឹងរំលឹកអំពីរបៀបវិធីគឺឃើញខ្មោចយើងអាចឃើញខ្មោចបានបាទវិធីនោះមិនដូចជា
អ្នកនរគ្នាអាចធ្វើបានឬក៏មិនអាចធ្វើបានខ្ញុំក៏មិនដឹងដែរតែចាំជួបគ្នានៅវីដេអូសារក្រោយបាទហើយកុំភ្លេចបាទសូមជម្រាបអ្នកនរគ្នាជួបនឹងរឿងរ៉ាវខ្មោចលងពុតពុតអាភិវសាព្រីអវ័យផ្សេងផ្សេងដែលចង់ចែករំលែកឲ្យបងប្អូនទៅទីទៀតបានស្ដាប់សូមកុំភ្លេចផ្ញើសារជាសម្លេងចូលក្នុង Facebook Page របស់ខ្ញុំក៏បានចូលក្នុង Facebook ផ្ទាល់របស់ខ្ញុំបាទនេះក៏បានដែរបាទបាទអញ្ចឹងពីខ្ញុំបាទហ៊ុនសរ៉ាត់សូមជូនពរឪពុកម៉ែបងប្អូននិង Fan Fan អរគ្នាជួបតែសំណាងល្អគ្រប់ប្រការបើកបោសូមពាក់មួកសុវត្ថិភាពអរគ្នាពេលស្រវឹងសូមកុំបើកបោពីកម្មវិធីសូមអគុណនិងក៏សូមជម្រាបលារាត្រីសួស្តី